Bob. Bob. Pap. Pae. Pap. បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទជម្រាបសួរអត់កើតទេដែលសាតដៃកាន់ទូរស័ព្ទមកខាងវត្តហើយថ្ងៃនេះគឺនាំអរបងប្អូនទាំងអស់គ្នាមកទស្សនាវីដេអូភាគ2នៃការប្រម៉ាញ់កាលពីសប្តាហ៍មុនដែលបងប្អូនឆាតមកច្រើនមែនទែនថាបងថ្ងៃណាបានចេញភាគ2អញ្ចឹងមុននឹងទស្សនាវីដេអូភាគ2ខ្ញុំបាទសូមមករាយរ៉ាប់ប្រាប់ពីតម្លៃអីវ៉ាន់បន្តិចដែលមាននៅក្នុងស្តុកជាប្រភេទដងមានច្រើនសេរីច្រើនម៉ូតច្រើនម៉ាកហើយប្រាប់តម្លៃបងប្អូននៅក្នុងវីដេអូនេះតែម្ដងបាទជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាអីវ៉ាន់ដែលយើងមាននៅក្នុងស្តុករៀងអាប់ភ្លឺទេបងប្អូនមើលតែឃើញរៀងខ្មៅខ្មៅតែមិនជាអ្វីទេសម្រាប់រូបភាពបឋមបើសិនជាបងប្អូនចង់ឃើញបងប្អូនអាចឆាតមកខ្ញុំបាទបានសម្រាប់ដងទាំងអស់នេះបងប្អូនឃើញមានម៉ូតច្រើនច្រើនម៉ូតច្រើនម៉ាកអញ្ចឹងតម្លៃក៏វាទៅតាមនឹងដែរបងប្អូនអត់អាចម៉ូតទាំងអស់ហ្នឹងម៉ូតខុសៗគ្នាហើយតម្លៃវាដូចគ្នាទេអញ្ចឹងបានបងប្អូនខ្លះសួរខ្ញុំថាម៉េចបានដងលក់ថ្លៃជាងគេអីវ៉ាន់លក់ថ្លៃជាងគេគឺទៅតាមប្រភេទលោហៈធាតុដែលគេផលិតឡើងបងប្អូនតាមលោហៈធាតុដែលគេផលិតឡើងតាមរចនាម៉ូតម៉ាកនៃប្រភេទដងអញ្ចឹងទៅដងខ្លះគឺទឹកដៃការធ្វើមកគឺសមល្មមតម្លៃគឺវាសមល្មមអញ្ចឹងទៅបងប្អូនដងខ្លះគេធ្វើមកប៉និតគឺតម្លៃវាប៉និតអញ្ចឹងទៅឧទាហរណ៍ឲ្យងាយយល់ខ្ញុំសូមបង្ហាញជូនតដងមេអំបៅក្បាលកឹបនេះទេកាលពីដំបងដៃឡើយខ្ញុំយកមកលេងបងប្អូនឃើញហើយដងនេះជាប្រភេទដងដែរស្អាតមែនទែនបងប្អូនមើលកែមមើលរាងមើលកូតនៅដងអីទៅសំបីតែប្រហោងខាងក្នុងដងនេះក៏ស្អាតដែរណាប្រភេទដងមេអំបៅនេះប៉ុន្តែបងប្អូនមើលប្រភេទដងកូពីវិញប្រភេទដងកូពីបងប្អូនឃើញហ៎នេះអានេះកូពីម្ដងនៅមានអាកូពីមួយទៀតអាកូពីមួយទៀតរាងដូចអាលូតអញ្ចឹងមានភ្នៅគាត់ឆាតប្រុងឲ្យខ្ញុំកែរៀងថារៀងដែលអាលូតអញ្ចឹងបងប្អូនអានេះកូពីម្ដងតែប៉ុន្តែកែមិនអីស្រួលកាន់ក្រណបាជ្រុងតែត្នេះបន្តិចទេតែត្នេះអីរៀងមូលអាចទទួលយកបានប៉ុន្តែបងប្អូនប្រៀបធៀបមើលក៏ដឹងពីលក្ខណៈខុសគ្នារបស់ដងដែរណានេះអានេះគឺមើលមកគឺស្មូតស្អាតតែម្ដងកន្លែងក្បាលគៀបរបស់វាយើងអាចទទួលយកបានដោយសារតែកັບកស៊ូមកគឺជាប់ល្អដូចគ្នាទេអត់មានបញ្ហាអីទេបងប្អូនណាប៉ុន្តែនេះគាត់ថាម៉ូតវាគឺមើលមកសម្បីតែម៉ាស៊ីន CNC ដែលគេកាត់កន្លែងរូប butterfly នេះក៏វាអត់ smooth ស្អាតដែរអញ្ចឹងបញ្ជាក់ជូនបងប្អូនតែតឹងទៅនឹង logo ដាប់អក្សរនេះគឺថា print laser ទេបងប្អូនណានេះ print laser ទេនេះ full butterfly ហ្នឹងណាតែអានេះគឺអត់ print បាញ់ laser ដូចគ្នាប៉ុន្តែជាប្រភេទអក្សរផុងខុសគ្នាណាបងប្អូនអញ្ចឹងបងប្អូនឆាតមកសួរខ្ញុំថាម៉េចដងខ្ញុំលក់ថ្លៃម្ល៉េះគឺពេលខ្លះខ្ញុំខ្ជិលបកស្រាយដងគាត់ផ្ញើមកដូចដងអាលូតហើយមកប្រៀបធៀបមួយដងខ្ញុំគឺខុសគ្នាបងប្អូននេះគឺដងរោងចក្រជាមួយគ្នាជាមួយនឹងដងនេះបងប្អូនណាអញ្ចឹងគឺស្អាតក្បាលចងនេះមានតែម្ដងទេក្បាល80ខ្ញុំប្រាប់តម្លៃតែម្ដងទៅប្រៀបធៀបប៉ុណ្ណឹងហើយមានដងច្រើនទៀតនេះដូចជាដងនេះមន់ក្រើមនេះមន់ក្រើមនេះអត់តាន់កែរៀងបងប្អូនឃើញទេតាំងការរៀងវាបែបហ្នឹងខ្ញុំលក់មកឈុតតែ15ដុល្លារទេដងនេះចាប់ប្រាប់តម្លៃពីដងតែម្ដងទៅថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកហើយដល់ពេលការរៀងហើយសួរថាម៉េចបានខ្ញុំលក់ថ្លៃនេះការរៀងហើយបងប្អូនខ្ញុំលក់តម្លៃ25ដុល្លារថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកបងប្អូនមើលរចនាបតតកតឹងទៅនឹងការធ្វើវាបាត់ជ្រុងវាបាត់កែមកាន់ទៅវាមិនឈឺដៃវាមានខ្ចៅពណ៌វាមានកស៊ូវារលោងស្រួលកាន់អញ្ចឹងទៅខាងក្នុងសំបីតែខាងក្នុងរុនវានេះក៏ស្អាតដែរអញ្ចឹងគឺតម្លៃវាប្រែប្រួលទៅតាមហ្នឹងបងប្អូនឈុតនេះគឺ25ដុល្លារថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូប្រអប់មួយហ្វ្រីសេវាដឹកមានប្រអប់ដែរណាបងប្អូនហើយដូចប្រភេទដងសេះនេះដងសេះនេះប្រភេទដងចិនបងប្អូនធ្លាប់កាន់ដឹងហើយប្រភេទដងចិនហ្នឹងគឺវាជ្រុងវាកែមកាន់ទៅឈឺដៃវាមិនស្រួលទេប៉ុន្តែបងប្អូនមើលរចនាបតនេះវិញរចនាបតនេះគេធ្វើមកបងប្អូនឃើញជ្រុងកែមវាស្អាតទេស្អាតដល់ថ្នាក់ហ្នឹងបងប្អូននេះហើយទៅប្រៀបធៀបឆាតមករត់ទិញមួយឈុត 50,000 ដូចដងគេមិនបងប្អូនឲ្យតម្លៃដងហ្នឹងតម្លៃ 50,000 អីខ្ញុំអត់លក់ទេបងប្អូនណាអធិស្ឋានដងនេះគឺខ្ញុំលក់ជូនបងប្អូនតម្លៃ20ដុល្លារបងប្អូនណា20ដុល្លារ20ដុល្លារហ្នឹងតែដងទេតែបានតែខ្ចៅពណ៌និងសោឲ្យហ្វ្រីសេវាដឹកជញ្ជូនជូន25ខាត់ក្រុងតម្លៃគឺប្រាប់នៅក្នុងហ្នឹងហើយកុំឲ្យបងប្អូនយើងកត់ comment ឆាតសួរទៀតឆាតសួរបានបងប្អូនកុំឲ្យបងប្អូនយើង comment សួរ
ពេលខ្លះខ្ញុំឆ្លើយតបនៅក្នុង comment វាពិបាកបងប្អូនហើយវ៉ាន់អីផ្សេងផ្សេងវាមានច្រើនដល់ពេលបងប្អូនសួរទៅក្នុង comment មួយមុខខ្ញុំពិបាកឆ្លើយអញ្ចឹងបានខ្ញុំអត់ឆ្លើយនៅក្នុង comment ទេហើយនេះដងនេះបងប្អូនណាដងនេះគឺប្រភេទដងក្បាលកបីមិននឹកស្មានថាវាស្អាតដល់ថ្នាក់ហ្នឹងទេរូបដេកូលដែលគេដាប់កន្លែងកដាលនេះគឺកាត់ពីរដងបងប្អូនណាគេកាត់សៀនស៊ីចេញដែកសាច់ដែកហ្នឹងហើយគេកាត់សៀនស៊ីយកមកដាក់ពីលើវិញទៀតស្អាតមែនតើបងប្អូនមើលទៅកែមមើលជ្រុងមើលបាទក្បាលមើលអីហ្នឹងទៅស្អាតមែនតើណាខោបកាយដូចគ្នាដងនេះខ្ញុំលក់ជូនតម្លៃ25ដុល្លារបងប្អូនតដងទេមានដងមានសោហើយហ្វ្រីសេវាដឹកជញ្ជូនជូនបងប្អូនបងប្អូនត្រូវការអាចឆាតមកបាន Facebook ខ្ញុំនឹងដាក់ជូននៅបាទពេលបន្តិចទៀតនេះឬក៏ខ្ញុំដាក់ជូននៅដើមវីដេអូពេលដែលខ្ញុំនិយាយបើកឆាកមិញបងប្អូនអាចតាក់ទងតាម Facebook នោះបានអញ្ចឹងតម្លៃដង3ម៉ូតនេះគឺដូចគ្នាទេតម្លៃដូចគ្នាអញ្ចឹង3ម៉ូតនេះដូចគ្នាដែរដងសេះហើយតម្លៃនេះបាទបងប្អូនគឺ UFO ដែលខ្ញុំចេញបាញ់វីដេអូហ្នឹងដែលបងប្អូនបានឃើញហ្នឹងគឺដងនឹងឯងគ្រាន់តែនោះគឺខ្ញុំលុបសាក់ចេញនេះគឺនៅសាក់អញ្ចឹងគឺស្អាតណាបងប្អូននៅសាក់ស្អាតបងប្អូនត្រូវការបាទតាក់ទងទិញបាន 75,000 ហ្វ្រីសេវាដឹកតដងណាបងប្អូនដងសោ 75,000 ហ្វ្រីសេវាដឹកដងកាយរៀងហើយស្អាតបងប្អូនអលងព្រិលតម្លៃនេះវិញ brand Adam បងប្អូនខ្ញុំមិនសូវជាចង់លក់ brand គេទេប៉ុន្តែដោយសារបងប្អូនសួររកប្រមាណនេះឥឡូវបាត់ឆឹងឥឡូវប្រាប់តម្លៃក្នុងវីដេអូ30ដុល្លារបងប្អូន30ដុល្លារគឺបាន brand ល្បីរបស់គេហើយនេះបាន logo រូបអន្ត្រីបាទផុស 3D មានខ្ចៅផ្កាយមានបតង់ឆក់ដងកាយរៀងហើយកែមតាគៀបស្អាតតម្លៃ30ដុល្លារបងប្អូន30ដុល្លារហ្វ្រីសេវាដឹកតដងទេបងប្អូនមានប្រអប់មួយដែរថែមប្រអប់មួយហ្វ្រីសេវាដឹកហើយដងមេអំបៅនេះមកឈុត25ដុល្លារបងប្អូនថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកមានស្បង់ច្រកមួយស្បង់ពោះខ្មៅស្បង់កណាត់ស៊ីនមកពីក្រុមហ៊ុនគេមកណាបងប្អូនមួយទៀតដងនេះមេអំបៅក្បាលកັບដូចគ្នា20ដុល្លារទេបងប្អូន20ដុល្លារមាន4ដើមបងប្អូនតាក់តងមកចង់បានតម្លៃធូរតាក់តងមុនបានមុនមេអំបៅក្បាលចងនេះបងប្អូនតិចមកថ្លៃដែរខ្ញុំយើងកក់ពីមួយដើមខ្ញុំយកមកពីដើមតែមួយដើមទៀតក៏យកបាត់ហើយ25ដុល្លារថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកមានតែមួយដើមហ្នឹងទេបងប្អូនហើយប្រភេទបាទនេះទីតានាម440បងប្អូននៅសល់6ដើមទៀតពីមុនលក់តម្លៃ25ពេញឥឡូវ discount សល់តែ20ដុល្លារទេបងប្អូនលក់យកលុយថ្លៃដើមវិញថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកដូចគ្នាមកមុខទៀតបាទនិយាយដូចអ្នកលក់អនឡាញបងប្អូនប្រភេទបាទឡាយកាបូនបាទប៉ុន្តែកាបូននេះមិនមែនកាបូនស៊ីនទេមិនមែនកាបូន fiber ស៊ីនទេជាប្រភេទជ័រកៅដែលគេយកទៅជាលក់សាច់កាបូនជាលក់សាច់ថ្នាំប្រភេទក្បាលកັບដូចគ្នាក្បាលនេះ75ស្រួលមែនតើកាន់គ្មានកន្លែងឈឺដៃអីទេគឺថាណែនស្អាតណាស់បងប្អូនក្បាលកັບវាគឺថាដាក់កស៊ូមកម៉ាំងក្លឹបម៉ាំងក្លឹបស្អាតអឺវាងើតាពេលយើងអត់តដាក់កស៊ូយ៉ាងទេបងប្អូនដាក់កស៊ូមកគឺម៉ាំងជាប់មកតម្លៃ25ដុល្លារមកឈុតថែមកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកដែរបងប្អូនមានស្បង់មួយអឺអញ្ចឹងឥវ៉ាន់យើងមានតែប៉ុណ្្នឹងអូនៅក្បាលចងនេះបងប្អូន25ដុល្លារដូចគ្នាបងប្អូន25ដុល្លារដូចគ្នា25ដុល្លារមានកស៊ូ5សម្រាប់ក្របកន្លះគីឡូហ្វ្រីសេវាដឹកមានប្រអប់ដងនេះមានប្រអប់មកណាហើយមួយទៀតនេះតម្លៃដូចគ្នាបងប្អូនសេរីដូចគ្នាជាមួយក្បាលចងសាច់ដូចគ្នាខណៈនេះប្រភេទក្បាលរឹតខ្ចៅអូខេអរគុណបងប្អូនតាមដានទស្សនាវីដេអូនៃការប្រមាញ់ទាំងអស់គ្នាបាយបាយ ตาเวียประมาณ
Em bập bập hai thế nào. Phục đằng nào đằng nào nó phê như không con nên này này à mà nhỉ đúng không mẹ này nó lột đây ô này này là cầu mẹ thay một cọp đi sân bấp. Bup. Nine. Hey. Hey. Ni. Nine. Triang tới đây bọn con. Small. Chết nha bọn con nghe này. Đó co. Đi bộ màn này tới bọn con ơi. 30 ấy đăng. 30 ấy ấy mà tới. Này bọn con này mới này. Hàm thế lại chết đấy nè, cái đá bia sai. Nó lơi máu mà to mơ tên đứng trong khơi không. Đây này mà to. Này bọn con đó nè, rồi ta bòi, ở tầm đàm đó mà to bánh bòi rùi cho đây. Này, và anh và cô này mình. Nó, lẹ. Ờ, bẹ cái đá nôm mau
បឹបបឹបម៉ាយដួលុចដួលុចណោតអូវាចូលរនគូតបងប្អូននេះចូលរនគូតចេញមកនេះកែចេញមកកបងប្អូនចេញមកកនេះចូលវារនគូតមកបឹបមកហើយមកក្របបងប្អូនក្របណោះអានោះហាបាត់អើយនេះដាល់កែលោកត្រាំងអានេះត្រាំងចောင်းទាំងអស់បងប្អូនបបលះអារងនឹងលះបបពីអារហៅមួយទៀតលោតផត់ណានេះបងប្អូនដេកអាមួយទៀតធ្លាក់ទៅនោះមិញអាទី1មិញបាំងចុយណាមែនលឺសលេងបូលទៀតផ្សេងអញ្ចឹងចុះយ៉ាឃើញក្បាលមួយទៀតណាអើបាត់អូនោះធ្លាក់មែនតាថែមសិនកើតឯងបឹបណ៎ហើយប៉ណ្ណឹងចុយតាអ្ហ្មៃច
chơi mà pi cỡ để ăn cá bà là cá bà là đây, cá bà là đây tham cọp tiệt bập khăng chơi mà ai á lọc đây sao bay cọp này luôn bập bắn chay bay cọp ăn ngon này anh em mà cọp nên cái này đề mùi à, bật cái buồn phí ở đấy con khơi ở trong banh không và này việc rột là một cái đạm môi đó nhì cạnh ấy chưa lại xem á đã có premier này cứ dương tập lập mà đọc tè bình hai bằng phổ này cứ đong chụp tiêm hay đi cái chơi quay đi dương tập tua bàn thì chơi đang chạy chun bằng phổ mà xem ra bằng phổ để tra ca cứ su và crop rồi cả đòn chấm piếm, ai bán xem xét tại tầng thằng xong phải ạ. Cái là bán chấm piếm nếu bông phốn ai thằng đã nồng một can telegram son cái sập rầm bay rầm buồn rồi cái sập pin nâng rầm buồn son pram. Rồi có bông phốn ai thằng đã nồng một can account facebook giật cầm bầu sling shot để khi đặt profile chun bông phốn này ta hả lấy tại tạm đàn sạt bao nhiêu thà ta bán và màn các bà này. Đậm đẹp.